បាទអញ្ចឹងមុននឹងយើងចាប់ផ្ដើមបន្តទៅលើមេរៀនបន្តទៀតគ្រូនឹងកែលំហាត់ការដែលយើងរៀនថ្ងៃទី4ខែ5អញ្ចឹងដល់ពេលដែលយើងកែលំហាត់ទី1គ្រូវាឲ្យចូលបំពេញក្នុងតារាងបន្តមកទៀតត្រូវមធ្យមនិងមេត្យានអញ្ចឹងតារាង2ដែលគ្រូបានឲ្យអញ្ចឹងយើងត្រូវបំពេញនោះគឺអិចគុណនឹង F អញ្ចឹងអិចគុណនឹង F នេះមានន័យថាប្អូនត្រូវយកតម្លៃក្នុងកន្លែងពិន្ទុហើយនឹងសិស្សនេះប្រេកង់មានន័យថាយក2គុណនឹង4អញ្ចឹងឃើញប្រមាណ3គុណនឹង5ឃើញប្រមាណ4គុណនឹង2ឃើញប្រមាណ5គុណនឹង10ឃើញប្រមាណ6គុណនឹង15ឃើញប្រមាណចឹងទៅអញ្ចឹងគ្រូបានគុណឲ្យឃើញ8 15រហូតបន្តមកទៀតយើងធ្វើផលបូកវាដែលយើងតាំងដោយសិក្សា x គុណនឹង f បន្តមកទៀតចូលដល់ប្រេកង់កើនអញ្ចឹងប្រេកង់កើននេះបានដោយបូកប្រេកង់បន្តពីលើចុះមកក្រោមអញ្ចឹងយើងត្រូវមើលទៅលើតារាងប្រេកង់អញ្ចឹងទី1គឺ4បន្តមកទៀតយក4បូក5ឃើញ9យក9បូកនឹង2បន្តមកទៀតឃើញ11យក11បូកនឹង10អញ្ចឹងយើងបូកបន្តអញ្ចឹងឃើញតារាងប្រេកង់កើនបន្តពីយើងបានហើយយើងចាប់ផ្ដើមរកមធ្យមអញ្ចឹងនៅពេលដែលយើងរកមធ្យមតាំងឲ្យរបារស្មើសិក្សា x គុណ f ចែកនឹងសិក្សា s ស្មើ227នេះចែកនឹង50អញ្ចឹងតើតោងតានឹងការចែកលេខចែកដាច់ចែកមិនដាច់យើងក្រោយចុចទស្សនវិភាគចំនួន2ខ្ទង់បន្តមកទៀតដើម្បីរកមេត្យានត្រូវតែយើងរកទីតាំងតួសិនអញ្ចឹងមេត្យានស្ថិតនៅតួទីសិក្សា f + 1ចែកនឹង2អញ្ចឹងដោយសារតែសិក្សា f ឬក៏ប្រេកង់សរុបយើងឃើញ50អញ្ចឹង50 + 1ចែកនឹង2អញ្ចឹង5 + 1ឃើញ51ចែកនឹង2ឃើញ 25.5 អញ្ចឹងបើ 25.5 អញ្ចឹងមេត្យានយើងនេះចាប់ផ្ដើមមើលទៅលើប្រេកង់កើនអញ្ចឹងថាតួណាទៅតួទី 25.5 អញ្ចឹង21មានន័យថាបន្ទុក2 3 4និង5មានចំនួនតួសរុបវា21បន្តមកទៀត1 2 3 4 5 6គឺមានប្រេកង់សរុបវា36អញ្ចឹងមានន័យថាតួទី25និង26ត្រង់បន្ទុកយើងលេខ6អញ្ចឹងយើងត្រូវយក6បូក6ចែកនឹង2អញ្ចឹង12ចែក2ឃើញ6បន្តមកទៀតយើងនឹងចូលដល់លំហាត់ទី2ដោះស្រាយប្រព័ន្ធវិសមីការអញ្ចឹងដើម្បីដោះស្រាយប្រព័ន្ធវិសមីការយើងត្រូវដោះស្រាយវិសមីការនីមួយៗរួចបកស្រាយចម្លើយរួមគ្នាលើក្រាបអញ្ចឹងវិសមីការដែលគេបានឲ្យនោះគឺ 2x+17 តូចជាងឬស្មើ 6x+5ទី1 4x+11 តូចជាងឬស្មើ 4x+2 អញ្ចឹងដើម្បីដំណោះស្រាយវាយើងត្រូវយកវិសមីការទី1នេះមកដោះស្រាយសិនអញ្ចឹងវិសមីការយើងនេះអញ្ញត្តិយើងទុកនៅអង្គទី1ហើយគ្មានអញ្ញត្តិយើងបោះមកអង្គទី2អញ្ចឹង 2x យើងទុក 6x នេះយើងបោះវាមកអង្គទី1និង -7 យើងបោះមកអង្គទី2អញ្ចឹងយើងនឹងទទួលបាន 2x-6x តូចជាងឬស្មើ 5+7បន្តមកទៀតយើងចាប់ផ្ដើមបូកដកលេខអញ្ចឹង 2x-4 សំដោះ 2x-6x ឃើញ -4x 5+7ឃើញ -12 អញ្ចឹងដោយសារតែមេគុណវានៅពេលនេះជាចំនួនអវិជ្ជមានអញ្ចឹងពេលដែលយើងទាររំលាយអញ្ញត្តិ x វិសមីការរបស់យើងត្រូវបដូរទិសដៅអញ្ចឹងបើតូចជាងឬស្មើបដូរទៅជាធំជាងឬស្មើអញ្ចឹង12ចែកនឹង -4 ឃើញ x ធំជាងឬស្មើ -3 បន្តមកទៀតយើងចូលដល់វិសមីការទី2 4x-11 តូចជាងឬស្មើ 4+x អញ្ចឹងអាញ៉ាត់យើងបោះវាទៅអង្គទី1មានអាញ៉ាត់បោះមកអង្គទី2អញ្ចឹងយើងទទួលបាន 4x-x តូចជាងឬស្មើ 4+11 អញ្ចឹង 4x-x ឃើញ 3x តូចជាង15អញ្ចឹង x តូចជាង15ចែកនឹង3នឹង x តូចជាង5បន្ទាប់ពីយើងដោះស្រាយទាំង2ហើយយើងត្រូវតែសេចំឡាយវារួមគ្នាអញ្ចឹងតាមមួយនឹង2គេបានវិសមីការយើង x ធំជាងឬស្មើ -3 x តូចជាងឬស្មើ -15 អញ្ចឹងយើងចាប់ផ្ដើមបកស្រាយចម្លើយជាក្រាបអញ្ចឹងទី1តើមានក្រាបឬយើងហៅថាបន្ទាត់ចំនួនបន្ទាប់មកទៀតយើងត្រូវដៅ -3 -3 នេះជាចំនួនអវិជ្ជមានអញ្ចឹងវាត្រូវនៅខាង OX' បន្ទាប់មកទៀតដោយសារតែ x នេះធំជាងអញ្ចឹងបើធំត្រូវយកខាងស្ដាំដៃបន្ទាប់មកទៀតដោយសារតែនិមិត្តសញ្ញាវានេះធំជាងឬស្មើយើងត្រូវប្រើតាគៀមបន្ទាប់ពីយើងបានប៉ុណ្ណឹងហើយយើងចូលដល់វិស្មីការទី2ដែលយើងត្រូវនោះគឺ x តូចជាងឬស្មើ5អញ្ចឹងយើងត្រូវដៅលេខ5សិនអញ្ចឹង5នេះជាចំនួនវិជ្ជមានអញ្ចឹងគឺនៅខាង OX បន្ទាប់មកទៀតដោយសារតែ x តូចជាងបើតូចគឺយើងយកខាងឆ្វេងដៃបន្ទាប់មកទៀតនិមិត្តសញ្ញាដែលយើងប្រើនៅលើរូបភាពនោះគឺតាគៀមបន្ទាប់មកទៀតយើងនឹងបានចម្លើយរួមគ្នាវាគឺចាប់ពីដល់3រហូតទៅលេខ5អញ្ចឹងដោយសារតការតសេងាយស្រួលយើងនឹងប្រើនិមិត្តសញ្ញាតូចជាងបានដល់3តូចជាងឬស្មើ x តូចជាងឬស្មើ5ជាចម្លើយ
បាទអញ្ចឹងបន្តពីការហាក់លំហាត់ហើយឥឡូវនេះយើងនឹងចាប់ផ្ដើមបន្តទៅមេរៀនយើងដដែលគឺមធ្យមស្ថិតិអញ្ចឹងគ្រូខ្លះចាររំលឹកតើតើទៅនឹងមេយ៉ាងភាសាទៀតអញ្ចឹងមេយ៉ាងការដែលយើងរវាមានចំនួន2ទី1បើតិន្នន័យរីយើងត្រូវរៀបតាមលំដាប់រួចយើងកំណត់តួអត់សេះនឹងគូបន្តមកទៀតបើវាជាតារាងប្រេកង់បែងចែកជា2ផ្នែកជាតារាងប្រេកង់និងតារាងប្រេកង់ផ្ដុំជាថ្នាក់បន្តមកទៀតរបៀបរោវាទី1យើងត្រូវរោទីតាំងនៃតួរបស់វាតើស្ថិតនៅតណាបន្តពីដឹងហើយយើងចាប់ផ្ដើមមើលទៅលើតារាងប្រេកង់កើបន្តមកទៀតយើងកំណត់មេយ៉ានឬក៏ថ្នាក់នៃមេយ៉ានអញ្ចឹងគ្រូនឹងមានលំហាត់គំរូទី3ខាងក្រោមនេះជាលទ្ធផលម៉ាស់នៃសាសមួយថ្នាក់អញ្ចឹងម៉ាស់គិតជាគីឡូក្រាមពី3ទៅ40ពី40ទៅ50 50ទៅ60 60ទៅ70 70ទៅ80 80ទៅ90និង90ទៅ100បន្តមកទៀតគ្រូឲ្យយើងចូលកំណត់ថ្នាក់នៃមេយ៉ាងអញ្ចឹងចំពោះមេយ៉ាងនេះយើងត្រូវបង្កើតតារាងតារាងដែលយើងត្រូវបង្កើតនោះគឺប្រេកង់កើនអញ្ចឹងថ្នាក់នៃម៉ាស់តដែលប្រេកង់យើងតាំងដល់អក្សរ X អញ្ចឹងពី3ទៅ4040ទៅ5 5ទៅ6 6ទៅ7 7ទៅ8 8ទៅ9និង9ទៅ100អញ្ចឹងប្រេកង់វាបន្តមកទៀតយើងចូលដល់ប្រេកង់កើនអញ្ចឹងប្រេកង់កើននេះគឺយើងធ្វើដូចគ្នាដើម្បីរកប្រេកង់កើនយើងត្រូវបូកប្រេកង់បន្តពីលើចុះមកក្រោមអញ្ចឹងទី1លេខ2បន្តពី2នេះយើងយក2បូក6ឃើញ8យក8បូក3អញ្ចឹងយើងបូកតគ្នារហូតនឹងចុងក្រោយវាប្រេកង់កើនឃើញ40បន្ទាប់ពីយើងបានប៉ណ្ដឹងហើយយើងចាប់ផ្ដើមកំណត់តួសិនដើម្បីដឹងថាតើមេយ៉ានស្ថិតនៅតួទីណាអញ្ចឹងដើម្បីរកមេយ៉ាននេះយើងត្រូវតួសិកម៉ា F + 1អញ្ចឹងចែកនឹង2សិកម៉ានឹងឃើញ40អញ្ចឹង40 + 1ចែកនឹង2ឃើញ 20.5 អញ្ចឹង 20.5 យើងត្រឡប់មកមើលប្រេកង់យើងវិញតើប្រេកង់កើនយើង 20.5 នៅតាណាអញ្ចឹងនេះមានន័យថាថ្នាក់ទី1មានចំនួន2ថ្នាក់ទី1និងទី2មានចំនួន8ថ្នាក់ទី1ទី2ទី3នេះមានចំនួន13បន្តមកទៀតថ្នាក់ទី4គឺ23អញ្ចឹងមានន័យថាមេតចានរបស់យើងនេះគឺស្ថិតនៅថ្នាក់ទី4ដែលមានតម្លៃនោះគឺពី60ទៅ70បន្តមកទៀតគ្រូនឹងមានប្រតិបត្តិសម្រាប់ឲ្យបងអូនធ្វើអញ្ចឹងយើងត្រូវបំពេញបន្តមកទៀតបងអូនត្រូវរកមធ្យមនិងមេតចានអញ្ចឹងនេះគ្រូដាក់តារាងសរុបឲ្យបាទ